ើមិនបំបែកនឹងអាចបង្កមហន្តរាយដល់អ្នកភូមិស្បាយបដាមើលសិកបដាតិចតិចឈួតខ្សែកហ្នឹងហើយរឿងបនតោងឆ្នាំងដីមកយ៉ាយហ៎កុំតែសាកោអញយល់ប្រមទេខានស៊ីខានចុកព្រះច័ន្ទអើយតើព្រះច័ន្ទមានបិចដែរឬទេបើព្រះច័ន្ទមានបិចជួយគូរូបខ្ញុំទាំងពីរនាក់ដាក់នៅក្នុងរង្វង់ព្រះច័ន្ទផងខ្ញុំនឹកមកឯងហើយខ្ញុំឆ្លៃមកឯងមកហើយអីវាមិនដែលរត់បានទុំនេះអូធម្មតារត់ទៅលោកវាមកចុះបបាសួយដល់ឡាពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2018នេះតទៅ